ជិះអត់ត្រឹមតែ10នាទីគឺមកដល់មុខផ្ទះហើយអ្វីដែលសំខាន់គឺអត់ពិបាក call ឲ្យញ៉ៃញ៉ៃប្រាប់ទីតាំងអីគេដោយគ្រាន់តែបងប្អូនយើងទាំងអស់គ្នាមាន app មួយនេះហើយវីដេអូនេះសម្រាប់បងប្អូនយើងទាំងអស់គ្នាដែលនៅក្នុងប្រទេសជប៉ុនផងដែរបាទ OK ហ្នឹងហើយសួស្តីបងប្អូនទាំងគ្នានៅក្នុងប្រទេសជប៉ុនខ្ញុំសៀតបងប្អូនទាំងគ្នារាល់ពេលដែលបងប្អូនហៅតាក់ស៊ីជិះម្ដងម្ដងបងប្អូនតែងតែ call ប្រាប់អីចុះបើអត់លេខទូរស័ព្ទ call មិនដែរថ្ងៃនេះខ្ញុំមកបង្ហាញបងប្អូនទាំងគ្នាអំពី app មួយអញ្ចឹងថ្ងៃនេះខ្ញុំមកបង្ហាញបងប្អូនទាំងគ្នាអំពីការហៅតាក់ស៊ីជិះដោយមិនចាំបាច់ត្រូវតែមានលេខទូរស័ព្ទ call ប្រាប់ទីតាំងញ៉ៃញ៉ៃទេដោយគ្រាន់តែយើងចុចទៅលើ app នេះក៏ដូចជាបង្កើតទៅលើ app នេះមួយបងប្អូនអរគ្នាអាចហៅតាក់ស៊ីជិះបានគ្រប់ពេលវេលាគ្រប់ទីកន្លែងមិនថានៅទីណាទេឲ្យបងប្អូនទាំងគ្នានៅក្នុងប្រទេសជប៉ុនផងដែរបាទអញ្ចឹងកុំឲ្យខាតពេលយូរបងប្អូនទាំងគ្នាចូលទៅកាន់ app នឹងជាមួយខ្ញុំទាំងគ្នាអញ្ចឹងដំបូងឡើយបងប្អូនចូលទៅក្នុង App Store យើងមកណាបន្ទាប់ពីចូលនៅក្នុង App Store យើងហើយបងប្អូនទាំងគ្នាវាយពាក្យថា GO Taxi App Japan មកទាំងគ្នាវាយតែ GO ហ្នឹងវាចេញមកទាំងគ្នានេះកម្មវិធីនេះអញ្ចឹងអ្នកទាំងគ្នាធ្វើការ download វាមកអញ្ចឹងអ្នកគ្នាចាំតិចទេអញ្ចឹងបន្ទាប់ពីធ្វើការ download វារួចហើយអ្នកទាំងគ្នាចុចចូលមកវាចេញទម្រង់បែបនេះគេឲ្យយើងធ្វើការ sign in ឬក៏បំពេញលេខទូរស័ព្ទណាអញ្ចឹងអ្នកគ្នាបំពេញលេខទូរស័ព្ទយើងចូលមកមានហើយបន្ទាប់ពីបំពេញលេខទូរស័ព្ទហើយវានឹងផ្ញើកូដអឺដែលផ្ញើសារមកកូដយើងណាឲ្យយើងហើយហើយបន្ទាប់មកដល់កន្លែងនេះអ្នកគ្នាបំពេញតាមនឹងមកវាមានឈ្មោះមានភេទមានថ្ងៃខែឆ្នាំកំណើតនិងលេខបានបញ្ចុះតម្លៃកូដគេថាលេខកាតយើងអីចឹងណាបងប្អូនប៉ុន្តែបើសិនជាអ្នកគ្នាអត់បំពេញក៏បានដែរក្រុមហើយដល់កន្លែងនេះគេឲ្យយើងមាននេះវាមានកាតមាន PP មាន ID ចឹងណាប៉ុន្តែគាត់ថាអ្នកគ្នាមិនបាច់ពេញគាត់ណាកន្លែងចឹងដល់កន្លែងនេះអ្នកគ្នាមានចុចអីទេអ្នកគ្នាចុច next ទៅបាទចុចបន្តទៅណាអ្នកគ្នាហើយចុច load មកហើយចុច next ទៀតដើម្បីយើងធ្វើការចូលទៅកាន់ app ហ្នឹងតែម្ដងណាអ្នកគ្នាហ្នឹងហើយអញ្ចឹងការភ្ជាប់របស់យើងរួចរាល់អ្នកគ្នាសាកចូលទៅទិញសាកចូលទៅហៅសាកមើលទៅអានេះខ្ញុំដោយសារកន្លងខ្ញុំធ្លាប់ហៅដែរខ្ញុំក៏បង្ហាញដល់គ្នាមើលបន្ទាប់ពីចុចចូលមកនេះឃើញសញ្ញាព្រួយកន្លែងនេះអ្នកគ្នាចុចដៅកន្លែងហ្នឹងមួយដើម្បីបញ្ជាក់ថាយើងនៅទីតាំងណាអញ្ចឹងណាដល់ពេលដែលយើងចុចអញ្ចឹងបន្ទាប់ពីអ្នកគ្នាចុចដៅរួចហើយបើសិនអ្នកគ្នាចង់ហៅអ្នកគ្នាចុច next ទៅដែរហ្នឹងហើយអញ្ចឹងកង្គមក៏ដូចគ្នាអ្នកគ្នាអាចហៅប្រហែលបើអ្នកគ្នាចង់ហៅ2គ្រឿងអ្នកគ្នាចុច2ទៅបាទហើយចង់ហៅ1ក៏ចុច1ទៅហើយចុចបញ្ជូនទៅអានេះវា reset យើងក្នុងតាក់ស៊ីដែលនៅចិត្តខ្លួនយើងចិត្តក្បែរក្បែរយើងគេនឹងភ្ជាប់ app នឹងឲ្យយើងនេះដូចខ្ញុំហៅនេះគឺធ្វើម៉ោង8ខ្ញុំហៅនឹងម៉ោង7ដូចជាខ្ទង់50នាទីអញ្ចឹងខ្ទង់10នាទីត្រឹមម៉ោង8គេមកដល់ហើយហើយហ្នឹងគេនឹងបញ្ចេញអ្នកលេខតាក់ស៊ីនៅខាងក្រោមនេះអា714ណាអាហ្នឹងគេលេខឈ្មោះលេខគេហៅថាផ្លាកលេខតាក់ស៊ីហ្នឹងហើយអញ្ចឹងគឺការហៅរបស់យើងគឺងាយៗដល់គ្នាហើយវីដេអូនេះគឺមានតែប៉ុណ្្នឹងទេបើសិនជាអ្នកគ្នាមានចម្ងល់អីបន្ថែមអ្នកគ្នាអាច comment សាកសួរខំបន្ថែមហើយបើមានអីល្អថ្មីខ្ញុំចែកលេខថែមទៀតអរគុណ bye bye ជំរាបលា។